បាទ OK សួស្តីបងប្អូនទាំងអស់គ្នាវិលមកជួបគ្នាសាជាថ្មីម្ដងទៀតហើយជាមួយនឹង Channel ខ្មែរ Online បាទ OK អញ្ចឹងសម្រាប់វីដេអូមួយនេះខ្ញុំនឹងបង្ហាញបងប្អូនពីរបៀបនៃការបង្កើត Gmail ឆ្នាំ2025ដើម្បីយក Gmail មួយនេះទៅបង្កើត Visa Card ក៏ដូចជាបង្កើតនៅគណនី PayPal ដើម្បីធ្វើការទូទាត់ទឹកសាច់ប្រាក់ជាមួយនឹង app Alibaba ក៏ដូចជា Taobao និង app ផ្សេងផ្សេងទៀតនៅប្រទេសចិនផងដែរ OK អញ្ចឹងដើម្បីបង្កើត Gmail បានមុនដំបូងគឺបងប្អូនចូលទៅកាន់ app Gmail មកណាបងប្អូនចូលទៅកាន់ app Gmail OK អញ្ចឹងនៅពេលដែលបងប្អូនបើកដំណើរការ app Gmail គឺបងប្អូនចុចទៅលើរូប profile Gmail ចាស់របស់យើងនឹងអញ្ចឹងនៅពេលដែលបងប្អូនចូលមកកាន់ត្រង់ចំណុចនេះគឺបងប្អូនចុចទៅលើពាក្យ add account ខាងក្រោមនេះមកណាគឺចុចទៅលើពាក្យ add account ខាងក្រោមហ្នឹង OK អញ្ចឹងនៅពេលដែលបងប្អូនចុចទៅលើពាក្យ add account គឺដំណើរការមកកាន់ត្រង់ចំណុចនេះអញ្ចឹងត្រង់ចំណុចនេះគឺបងប្អូនចុចទៅលើពាក្យ Google គឺបងប្អូនចុចទៅលើពាក្យ Google ហ្នឹងមក OK អញ្ចឹងទៅពេលដែលបងប្អូនចុចទៅលើពាក្យ Google គឺតម្រូវឲ្យយើងដាក់ password ទូរស័ព្ទដៃរបស់យើងអញ្ចឹងយើងបញ្ចូល password ទូរស័ព្ទដៃរបស់យើងមក OK អញ្ចឹងនៅពេលដែលយើងចុចដាក់ password គឺដំណើរការមកកាន់ទម្រង់បែបនេះអញ្ចឹងទម្រង់បែបនេះខាងលើនេះគឺតម្រូវឲ្យយើងបញ្ចូលនៅ Gmail ដែលយើងមានស្រាប់តែសម្រាប់វីដេអូនេះគឺខ្ញុំនឹងបង្ហាញបងប្អូនពីរបៀបនៃការបង្កើតអញ្ចឹងបងប្អូនចុចទៅលើពាក្យ create account ខាងក្រោមហ្នឹងមកតែនៅពេលដែលបងប្អូនចុចទៅលើពាក្យ create account គឺតម្រូវឲ្យយើងធ្វើការជ្រើសរើសតើយើងបង្កើតជា personal ឬផ្ទាល់ខ្លួនឬមួយជា business អញ្ចឹងយើងយកខាងលើមកគឺយើងបង្កើតគណនីផ្ទាល់ខ្លួនអញ្ចឹង OK អញ្ចឹងនៅខាងលើនេះគឺតម្រូវយើងធ្វើដាក់ការដាក់នាមដាក់ឈ្មោះរបស់យើងណាដាក់ឈ្មោះរបស់យើងខ្ញុំធ្វើការបំពេញឈ្មោះរបស់ខ្ញុំ OK OK ខាងក្រោមនេះគឺតម្រូវយើងធ្វើដាក់ការដាក់នាមត្រកូលចឹងខ្ញុំធ្វើការដាក់នាមត្រកូលរបស់ខ្ញុំសិន OK អញ្ចឹងដល់ពេលដែលយើងធ្វើការបំពេញឈ្មោះក៏ដូចជានាមត្រកូលហើយគឺយើងចុច next មកណាយើងចុច next មក OK អញ្ចឹងនៅពេលដែលយើងចុចនេះគឺដំណើរការមកកាន់ត្រង់ចំណុចនេះអញ្ចឹងត្រង់ចំណុចនេះគឺតម្រូវឲ្យយើងធ្វើការដាក់ថ្ងៃខែឆ្នាំកំណើតនិងភេទអញ្ចឹងត្រង់ចំណុចនេះយើងដាក់ថ្ងៃខែឆ្នាំកំណើតយើងដាក់ដែលកើតមកអញ្ចឹងយើងជឿដាក់ដាក់ណាបងប្អូនធ្វើម៉េចឲ្យគ្រប់តែអាយុ18ឆ្នាំឡើងទៅទៅ OK ខ្ញុំដាក់ឆ្នាំ1988ចាស់ហើយភេទគឺយើងជ្រើសរើសភេទរបស់យើងមកគឺខ្ញុំជ្រើសយកភេទប្រុស OK អញ្ចឹងបន្ទាប់មកយើងចុចនេះបន្តទៀតមកណា OK អញ្ចឹងនៅត្រង់ចំណុចនេះគឺតម្រូវយើងធ្វើការជ្រើសរើសក៏បានឬមួយយើងអត់ចង់បាន Gmail ដែលគេឲ្យហ្នឹងយើងជ្រើសរើសយកខាងក្រោមតែខ្ញុំសូមធ្វើការជ្រើសឬយក Gmail គេឲ្យចុះខាងលើនេះ OK យើងចុចនេះបន្តទៀតមកណានៅពេលយើងជ្រើសយកមកយើងចុចនេះបន្តទៀតមកចុចនេះខាងក្រោមហ្នឹង OK អញ្ចឹងនៅនៅពេលដែលយើងចុចនេះឲ្យត្រង់ចំណុចនេះគឺតម្រូវយើងធ្វើការបញ្ចូលនៅ password អញ្ចឹងខ្ញុំសូមធ្វើការបញ្ចូលនៅ password របស់ខ្ញុំសិនខ្ញុំ password គឺបងប្អូនដាក់ឲ្យចាំខ្លួនឯងណាដាក់ឲ្យចាំខ្លួនឯង OK អញ្ចឹងខ្ញុំសូមធ្វើការបញ្ចូលពេលយើងបញ្ចូលហើយគឺយើងចុច next មក OK អញ្ចឹងដល់ពេលដែលយើងចុចនេះហើយគឺដំណើរការមកកាន់ត្រង់ចំណុចនេះអញ្ចឹងត្រង់ចំណុចនេះយើងចុចនេះបន្តទៀតមក OK អញ្ចឹងដល់ពេលយើងចុចនេះហើយគឺយើង scroll ឡើងទៅលើបន្តិចណា scroll ឡើងទៅលើបន្តិចយើងចុចទៅលើពាក្យ I agree ហ្នឹងមក OK នៅពេលដែលយើងចុចទៅលើពាក្យ I agree មកគឺដំណើរការមកត្រង់ចំណុចនេះយើងត្រង់ចំណុចនេះយើងចុចទៅលើពាក្យ done មក OK អញ្ចឹងវីដេអូនេះមានតែប៉ុណ្ណឹងទេខ្ញុំបាទក៏សូមអរគុណបងប្អូនដែលចំណាយពេលវេលាដ៏មានតម្លៃតាមដានវីដេអូនេះតាំងពីដើមរហូតដល់ចប់ខ្ញុំបាទសូមអរគុណសូមជម្រាបលា។